오늘은 로마서 제3강 시작하도록 하겠습니다. Bên này chắc bắt đầu mê riêng thị bày, công ty rố mê riêng thị bày. 예, 제3강은 사랑의 하나님이라면서 왜 사람들에게 진노하시나요? Ở trong nón chương mê riêng thị bày bây giờ cứ tha bà sân bá trung chia pre đó chia sự cái đây sở lạnh hai tụi bay ban chỉ mình sự cái đây cao trong cùng mình. 로마서 우리 1장 28절부터 32절 말씀 우리 호랭이 읽어주세요. Dương mơ của công ty rống trong cuộc tìm mũi khó tìm phải vậy đã sang sở ý khiêm nâng án hơi đời pro kê mình trôi chất nâng squad đó pre so ban chỉ trung pro kê tàu tam cùng là trao một siết vinh làm mấy ở ban sầm rải cá đai mình cua quạt bầy thờ miên mình nụ miên pênh đôi sự đây tôi chờ rất group dáng cứ sự đây còn phất sự đây còn nái sự đây lốp nâng sự đây phía ba có miên sự đây nhiên đi nâng cá cặp sầm lạp chlu vào cái có cùng là khơi khối đo po pênh phòng chia mình nụ treo cháu bè bùi sọp pre pro hơn chuyên biến miền nè căn khuôn út án chiều mê bằng cao ca à cọ hơi mình cột sắp bằng qua tam ở bụng đài ít dụ bó miên chất mình tiếng mình che sờ lánh tam thò mà đá có ít miên dịch đây mê ta cả đồ ná so cái có squad dịch đây chùm nông chùm rẻ đỏ xuất chợ rồi bọc rẻ thá nè đai bọc rạch ca dạng được nốt nút cua nâng sạp hơi bồn tái cái mình con tay bọc rạch dạng nút bồn nô cứ cái chô chất dôl prôm nâng nẹ ná đai bọc rạch được nốt hòn đài. 여러분 오늘도 복음의 능력 안에서 오늘도 승리하는 하루를 사셨나요? Ta từng ở khi ban runo không 10 ngày đi ban chục chay đời ở ông này để ở lần này tầm năng ở được tế. 물론 여러분이 회사에서 일을 할 때는 열심히 일을 해야겠죠. Tâm bất cứ nó bây từng ở khi thua ca nó còn lành ca nghe từng ở khi tao tại vô cho tục đạn đừng ca nghe rồi bỏ luôn. 그런데 우리가 살아가는 모든 힘의 원천은 복음의 능력으로부터 나온다는 사실을 우리가 기억해야 합니다. Có vấn ta vậy dương sâu trong trắng nó cứ tha cứ ở cầm lăng đại dương ban một không ca thua ca không ca ru nâu nó cứ ban một phí đầm năng lọ. 그래서 우리는 하나님께서 우리를 구원하기 위해 행하신 놀라운 사실, 그 일들, 복음을 우리가 날마다 마음에 새겨야 합니다. Chẳng hai bạn dương sâu tại đã đầm năng lọ đại chị đầm nâng đỏ cha đại pra chi mà đại ban sống cừu dương nó dương ta thôi tại đạo viện đạo không chặt dương chỉ riêng loạt ngày. 오늘 말씀의 내용은 첫 번째 하나님의 진노입니다. Prem tu ngày ní ở trên bát tí muối cứ thì cái đây cao độ bát prem chi mà cha. 지난주에 배웠던 말씀을 잠시 복습하면 하나님께서 인간의 불경건과 불의에 대해서 진노한다고 하셨습니다. Bảo xin chỉ dương ngầm lọc mê riêng tăng bị sắp ra môn một bản tích tha cứ ở bị môn sắp ra môn dùng ba riêng tha ở prem chi mà cha mình sẽ đây cao trong buộc sẽ đây tung mơ là mớ nắng sẽ đây tôi chờ ra độ bom mình luôn. 하나님의 진노는 하늘로부터 임합니다. sẽ đây cao độ bom prem cứ sầm đai một vị than súa. 로마서 1장 18절 말씀이요. Nhưng năng án khó ở trong cuộc tìm môi khó tìm đọc rầm bấy vì pro sẽ đây cao độ bó pre mang sầm đai một vị than xua toa nâng crop tang sẽ đây tụng mơ là mơ nâng sẽ đây tôi chờ rất bom mình luôn đại kế bằng khen sẽ đây bắt đôi sẽ đây tôi chờ. 하나님의 진노는 과거형도 아니고 미래형도 아니고 현재형입니다. sẽ đây cao độ bó pre chưa mà cha nâng cứ mà mẹ cao nó ở tại thầm nó ở tại tất cả đưa ở nào có tất cả nó tệ tay cùng bông tất cả nó bắt chụp bằng tất cả tại mà đâu. 하나님의 진노는 지금 이 순간에도 나타나고 있다는 것입니다. cứ bên đây tha không pe về liền đi không về tin đi sẽ đây cao độ bó bỏ có cùng bông tại sầm đài một đài. 그런데 많은 사람들이 하나님의 진노에 대해서 두 가지 오해를 합니다. có vấn đề mình muốn chỉ tràn vô trở lỏng trong cuộc sự đây cao độ bọc đẹp chi mà cha hay cao vô trở lỏng nước miền pi bậc hết. 첫 번째는 많은 사람들이 불신자들이 사랑의 하나님이 왜 진노하시냐 그것은 말도 안 된다 그렇게 말하면서 하나님의 진노에 대해서 고의로 부정합니다. Cao vô trở lỏng thì muối cứ tha cứ sầm lấp nè đẹo cái ở chứa cái vô trở lỏng tha
ហេតុអ្វីបានជាព្រះជាម្ចាស់ជាក្តីស្រឡាញ់ហេតុអ្វីបានជាព្រះអង្គមានសេចក្តីក្រោធដូច្នេះវាមិនអាចទៅរួចទេហើយនៅពេលដែលគេគិតបែបហ្នឹងគេក៏មានចេតនាបដិសេធព្រះបន្ទូល 두 번째는 이 세상에서 일어나는 불의와 사고와 또 어려운 그런 일들을 보면서 무고한 사람들이 고통받는 것을 보면서 하나님이 있다면 어떻게 그럴 수 있느냐 그렇게 생각을 합니다. សម្រាប់ទី2ការយល់ច្រឡំទី2គឺមនុស្សគេគិតនៅពេលដែលគេឃើញការលំបាកឃើញអ្នកដទៃឃើញមនុស្សដែលជួបការលំបាកជួបគ្រោះថ្នាក់ឬមួយក៏ជួបទុក្ខវេទនាហ្នឹងគេគិតថាបើសិនជាព្រះជាម្ចាស់ពិតជាគង់នៅមែនហេតុអ្វីបានជាឲ្យមានរឿងបែបនេះកើតឡើង 두 번째 오해는 불신자들뿐만 아니라 신자들도 그런 생각을 할 때가 있죠. សម្រាប់ការយល់ច្រឡំលើកទី2ហ្នឹងមិនត្រឹមតែសម្រាប់អ្នកមិនជឿទេសូម្បីតែអ្នកជឿក៏មានពេលច្រើនគិតបែបនេះដែរ 그래서 우리는 먼저 하나님의 진노가 어떻게 나타나는가 그것을 살펴보아야 합니다. អញ្ចឹងហើយពួកយើងត្រូវតែសិក្សាអំពីថាតើសេចក្តីក្រោធរបស់ព្រះជាម្ចាស់បានសម្ដែងឡើងដោយវិធីណា 하나님께서는 이 땅의 악한 자들을 그냥 내버려 두심으로 벌하십니다. គឺព្រះអង្គដាក់ទោសមនុស្សអាក្រក់នៅលើโลกនេះដោយបណ្ដោយពួកគេគឺដោយប្រកល់ពួកគេទៅក្នុងសេចក្តីអាក្រក់ 하나님께서 그들을 내버려 두셨다, 포기하셨다 그런 말씀이 3번이나 나옵니다. គឺព្រះអង្គនៅក្នុងគម្ពីរបានកត់ត្រាពីចំណុចថាព្រះជាម្ចាស់បោះបង់មនុស្សចោលបណ្ដោយមនុស្សធ្វើតាមចិត្តរបស់ពួកគេរហូតដល់13ដង 네, 3가지 말씀 읽겠습니다. ចឹងយើងនឹងមើលទាំង3ចំណុចនេះក្នុងខទី24ហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅឯសេចក្តីស្មោកគ្រប់តាមចិត្តគេប្រាថ្នាចង់បាន26ហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅក្នុងសេចក្តីរំជួលដ៏អាស្រូវបារាយ28បានជាទ្រង់ប្រគល់គេទៅតាមគំនិតចោលម្សៀតវិញ 네, 하나님께서 사람들로 하여금 죄를 짓거나 말거나 그냥 내버려 두셨다. 이것이 왜 진노가 되는 것일까요? ចឹងសួរថាគ្រាន់តែព្រះជាម្ចាស់បបទុកបណ្ដោយមនុស្សឲ្យគេធ្វើបាបតាមតែចិត្តរបស់គេធ្វើតាមតែចិត្តតាមតែអ្វីដែលគេចង់ធ្វើនោះហេតុអ្វីបានជាវាជាសេចក្តីក្រោធទៅវិញ 예를 들어서 동성애자들은 에이즈를 포함해서 수많은 성병에 걸립니다. ឧទាហរណ៍គឺថាឧទាហរណ៍មានពួកអ្នកដែលគាត់ស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់ងាយស្រួលនឹងរងជំងឺឆ្លងជំងឺផ្លូវភេទជាច្រើនហើយក្នុងនោះគឺមានជំងឺអេដផងដែរ 예, 에이즈에 걸리면 빨리 죽고 성병에 걸리면 굉장히 고통스럽죠. ចឹងនៅពេលដែលមនុស្សឆ្លងជំងឺអេដគឺគេងាយឆាប់ស្លាប់ហើយបើមិនគេឆ្លងជំងឺផ្លូវភេទគឺវាជារឿងគឺជាជំងឺដែលឈឺចាប់បំផុត 예, 그들은 동성애자들은 그들의 정욕대로 살기 때문에 결국 그에 대한 보응을 자신들이 받는 것입니다. ចឹងការឈឺចាប់ដោយសារជំងឺទាំងអស់ហ្នឹងគឺពួកអ្នកដែលគាត់ស្រឡាញ់ភេទដូចគ្នាហ្នឹងគឺគាត់ទទួលដោយសារបានទទួលដោយសារតែគាត់រស់នៅតាមតែទង្វើតាមតែបំណងចិត្តរបស់ខ្លួនឯង 즉 하나님께서 그들을 내버려 두심으로 그들을 벌하시는 것입니다. អញ្ចឹងមានន័យថាពេលជាម្ចាស់គឺទុកពួកគេចោលឲ្យពួកគេធាក់ទៅបែបហ្នឹងគឺនេះហើយជាការដាក់ទោសរបស់ព្រះអង្គ 그런데 부모가 자녀에게 화가 나면 어떻게 하나요? យើងសួរថាតើនៅពេលឪពុកម្ដាយគាត់ខឹងកូនរបស់គាត់តើពួកគាត់ធ្វើដូចម្ដេច 처음에는 말로 혼냅니다. 그렇게 하지 말라라고 말로 혼내죠. មើលដំបងនៅពេលកូនធ្វើខុសដំបងគាត់នឹងបន្ទោសដោយប្រើពាក្យសម្ដីគឺប្រាប់ថាកុំឲ្យធ្វើបែបហ្នឹង 그런데 자녀가 말을 해도 안 들으면 나중에는 회초리로 이렇게 매를 때립니다. ហើយបើសិនជាប្រាប់ហើយថាកុំឲ្យធ្វើតែកូននៅតែមិនស្ដាប់បង្គាប់គាត់ពេលនោះម៉ែឪនឹងចាប់ផ្ដើមប្រើរំពាត់ហើយ 보통 어린 자녀들은 부모님이 매를 때리면 무서우니까 보통 부모님 말씀을 이제 잘 듣게 됩니다. បើជាទូទៅសម្រាប់កូនតូចៗនៅពេលដែលគាត់ម៉ាក់ប៉ាគាត់ចង់វេគាត់ខ្លាចអញ្ចឹងហើយគាត់នឹងស្ដាប់បង្គាប់ 그런데 어떤 아이들은 그 매를 무서워하지 않고 부모에게 대들고 그렇게 하죠. ក៏ប៉ុន្តែមានក្មេងខ្លះពួកគេមិនខ្លាចរំពាត់ទេទោះបីជាត្រូវវាយនឹងរំពាត់ក៏ពួកគេមិនខ្លាចដែរហើយពួកគេក៏តតាំងជាមួយម៉ាក់ប៉ាគេវិញ 부모가 아이에게 말로 혼내고 매로 때려서 혼내고 그렇게 하는데 아이가 그래도 말을 듣지 않으면 부모는 결국 그 아이를 포기하게 됩니다. nhưng ទោះបីជាឪពុកម្ដាយគាត់ស្អីបន្តគាត់វាយដើម្បីជួយដើម្បីព្រានបដៅកូននឹងក៏ដោយតែបើសិនជាកូននៅតែមិនព្រមស្ដាប់បង្គាប់នៅតែមិនព្រមផ្លាស់ប្ដូរចុងក្រោយឪពុកម្ដាយនឹងអាចបោះបង់ចោលកូនរបស់គាត់
그래, 네 마음대로 해. 네 인생이니까 네 마음대로 살아. 난 포기했어. 그렇게 말하곤 하죠. អញ្ចឹងពេលហ្នឹងគាត់នឹងនិយាយថារស់តាមចិត្តរបស់ឯងទៅជីវិតរបស់ឯងរស់តាមចិត្តរបស់ឯងទៅយើងមិនខ្វល់ទេ 그런데 때리는 건 진노가 아니라 사랑의 표현입니다. ក៏ប៉ុន្តែការដែលវាយប្រដៅហ្នឹងមិនមែនជាសេចក្តីក្រោធទេមិនមែនជាកំហឹងទេតែវាគឺជាការបង្ហាញអំពីសេចក្តីស្រឡាញ់វិញ 내버려 두고 포기하는 것이 그것이 진노이고 끝까지 간섭하는 것은 사랑입니다. ការដែលបោះបង់ចោលបោះបង់ចោលទៅមិនខ្វល់មិនខ្វាយហ្នឹងទៅជាការខឹងទៅជាសេចក្តីក្រោធតែបើសិនជានៅតែខ្វល់ខ្វាយនៅតែឈឺឆ្អាលរហូតដល់ទីបញ្ចប់ហ្នឹងអាហ្នឹងជាសេចក្តីស្រឡាញ់ 오스카 와일드라는 사람이 이런 말을 했습니다. មានគាត់ម្នាក់ឈ្មោះ Oscar Wilde គាត់បាននិយាយបែបនេះ 신들이 우리에게 벌을 주고 싶을 때는 우리의 기도를 들어주신다. គាត់និយាយថានៅពេលដែលព្រះចង់ដាក់ទោសយើងគាត់ព្រះនឹងស្ដាប់ការអធិដ្ឋានរបស់យើង 하나님이 진노하시면 우리가 원하는 것들을 다 들어주시고 우리를 그냥 내버려 둔다. បើសិនជាព្រះជាម្ចាស់ចង់មានសេចក្តីក្រោធចំពោះយើងព្រះអង្គនឹងធ្វើស្ដាប់រាល់អ្វីដែលយើងចង់បានឲ្យយើងជួយយើងឲ្យយើងបានអ្វីយើងចង់បានទាំងអស់គឺមានន័យថាព្រះអង្គទុកយើងចោល 하나님께서 인간에게 주는 가장 최악의 형벌은 자기 우상 숭배의 그 욕망을 이루게 되는 것이다. គឺកំហុសទោសដែលធំបំផុតអាក្រក់បំផុតដែលព្រះជាម្ចាស់ដាក់ឲ្យមនុស្សយើងនឹងគឺបណ្ដោយឲ្យយើងរស់នៅក្នុងតាមបំណងចិត្តរបស់ខ្លួនឯងក្នុងការថ្វាយបង្គំរូបព្រះ 그러므로 내 욕심대로 이루어지지 않는 것이 곧 하나님의 은혜이다. អញ្ចឹងហើយការដែលយើងមិនអាចការអ្វីៗគ្រប់យ៉ាងមិនបានសម្រេចតាមបំណងចិត្តរបស់យើងនោះឯងទើបជាព្រះ 하나님의 진노에서 내버려 둠이라고 하셨는데 첫 번째는 포기하는 것이고 두 번째는 쌓아두는 것입니다. អញ្ចឹងការដែលព្រះជាម្ចាស់បណ្ដោយមនុស្សយើងឬក៏ប្រកល់មនុស្សយើងទៅក្នុងសេចក្តីអាក្រក់ហ្នឹងគឺវាមានន័យពីរទី1គឺមានថាបោះបង់យើងចោលឡើងខ្វល់ពីយើងទី2គឺមានន័យថាប្រមូលទុក 쌓아둠에 대해서는 로마서 2장에서 나오는데 잠시 살펴보겠습니다. អញ្ចឹងតកតងនឹងការប្រមូលទុកហ្នឹងក៏ប្រមូលសេចក្តីក្រោធរបស់ព្រះជាម្ចាស់ទុកគឺមាននិយាយនៅក្នុងខទីចំពុកទី2អញ្ចឹងយើងនឹងមើលវា 하나님께서 악한 자들을 내버려 두면 그들이 잘 되고 성공하고 잘 나가는 것 같지만 그들의 내면은 굉장히 큰 고통을 겪습니다. នឹងនៅពេលដែលព្រះជាម្ចាស់បណ្ដោយមនុស្សអាក្រក់ឲ្យពួកគេធ្វើអ្វីតាមចិត្តរបស់ពួកគេយើងមើលទៅហាក់ដូចជាប្រសើរណាស់ហាក់ដូចជាពួកគេអ្វីគ្រប់យ៉ាងល្អក៏ប៉ុន្តែតាមការពិតនៅខាងក្នុងពួកគេក្នុងចិត្តពួកគេកំពុងតែរងការឈឺចាប់ 악한 자들이 나쁜 방법으로 돈을 많이 벌고 성공하고 그런 것 같지만 그들의 내면은 만족함이 없고 또 마음에 진정한 기쁨과 평안함이 없습니다. ចឹងមនុស្សអាក្រក់ពួកគេធ្វើពួកគេរកលុយបានច្រើនមើលទៅហាក់ដូចជាជោគជ័យណាស់ក៏ប៉ុន្តែតាមការពិតក្នុងចិត្តពួកគេគ្មានភាពស្កប់ស្កល់នោះឡើយហើយគេក៏គ្មានសេចក្តីស្ងប់សុខឬមួយក៏សេចក្តីអំណរដែរ 그런데 악한 자들의 그런 행동으로 인해서 피해를 입는 사람들의 입장에서 보면 그들이 정말 잘 나가니까 돈도 잘 버니까 하나님이 그냥 내버려 두시는 것처럼 보일 수도 있습니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់រងការឈឺចាប់រងខាត់បងដោយសារមនុស្សអាក្រក់ហ្នឹងគាត់មើលទៅមនុស្សអាក្រក់ហ្នឹងគាត់មានអារម្មណ៍ថាម្នាក់ហ្នឹងគាត់ប្រសើរខ្លាំងណាស់ហើយព្រះជាម្ចាស់ហាក់ដូចជាមិនខ្វល់ពីគាត់ហាក់ដូចជាបដ ឲ្យគាត់ល្អបែបហ្នឹងអញ្ចឹង 그들을 정욕대로 살도록 내버려 두는 것이 꼭 마치 하나님이 그들을 축복하는 것처럼 보일 수도 있습니다. ចឹងសម្រាប់ផ្នែករបស់អ្នកដែលគាត់ខាត់បងហ្នឹងគឺគាត់ឃើញនៅពេលដែលគាត់ឃើញព្រះជាម្ចាស់បណ្ដោយមនុស្សអាក្រក់ឲ្យធ្វើអ្វីតាមតែចិត្តរបស់ខ្លួនឯងហ្នឹងគាត់មើលទៅហាក់ដូចជាព្រះជាម្ចាស់កំពុងតែប្រទានពរឲ្យមនុស្សអាក្រក់ហ្នឹងទៅវិញ 그러나 절대 그렇지 않습니다. ក៏ប៉ុន្តែវាមិនអញ្ចឹងទេ 앞에서 말씀드린 것처럼 그들이 악을 행해서 돈을 많이 벌었다고 해서 그들이 진정으로 행복을 느끼는 것이 아닙니다. អញ្ចឹងមនុស្សអាក្រក់នៅពេលគាត់កំពុងប្រព្រឹត្តអំពើអាក្រក់គាត់រកលុយបានច្រើនមែនតែពួកគាត់មិនអាចមានសុភមង្គលពិតប្រាកដទេ 그들은 많이 가졌음에도 불구하고 더 많이 가지려는 그런 욕심 때문에 결국 자신도 망하고 가정도 파괴되고 또 건강도 잃게 됩니다. អញ្ចឹងពួកនោះដោយសារតែចិត្តលោភលន់ដែលពួកគេចង់បានហើយចង់បានទៀតចុងក្រោយសូម្បីខ្លួនគេក៏ត្រូវវិនាសគ្រួសារក៏បែកបាក់សូម្បីសុខភាពក៏បាត់បង់ដែរ
즉 하나님께서 그 악한 자들을 내버려 두는 것은 심판날을 위해서 쌓아두는 것입니다. អញ្ចឹងមានន័យថាព្រះជាម្ចាស់ដែលបណ្ដោយពួកមនុស្សអាក្រក់ឲ្យធ្វើអ្វីតាមចិត្តរបស់ពួកគេនឹងគឺព្រះអង្គសន្សំទុកគឺគោទុកទង្វើអាក្រក់របស់ពួកគេទុកដល់ថ្ងៃដែលត្រូវធ្វើជំនុំត្រូវធ្វើសេចក្តីជំនុំជម្រះ 네, 로마서 2장 5절 말씀. យើងខទីជំពូកទី2ខទី5តែដោយអ្នករឹងរពឹងហើយមិនព្រមប្រែចិត្តសោះបានជាអ្នកឈ្មោះថាកំពុងតែប្រមូលសេចក្តីក្រោធទុកសម្រាប់ខ្លួនដល់ថ្ងៃនៃសេចក្តីក្រោធវិញជាថ្ងៃដែលសេចក្តីជំនុំជម្រះដ៏សុចរិតរបស់ព្រះនឹងសម្ដែងមក 자, 마치 잔칫날을 앞두고 잡아먹을 돼지에게 먹을 것을 많이 주게 해서 살찌게 한 다음에 잡아먹는 것처럼 하나님께서 그 심판날에 진노를 쌓아두시는 것입니다. ដូចគ្នាយើងអាចដូចគ្នានៅពេលដែលធ្វើពិធីជប់លៀងយើងនឹងចាប់ជ្រូកមកហើយយើងនឹងឲ្យវាស៊ីតាមចិត្តរបស់វាដើម្បីឲ្យវាបានធាត់ឲ្យទុករហូតដល់ថ្ងៃជប់លៀងអញ្ចឹងដូចគ្នាអញ្ចឹងព្រះជាម្ចាស់បានសន្សំទុកគោបានប្រមូលសេចក្តីក្រោធទាំងអស់របស់មនុស្សអាក្រក់ទុកដល់ថ្ងៃជំនុំជម្រះ 하나님께서 악한 자들이 은밀하게 행하는 죄를 몰라서 가만두시는 것이 아니라 모든 것을 아시면서도 내버려 두시는 것이죠. គឺព្រះជាម្ចាស់មិនមែនទ្រង់បណ្ដោយពួកគេមនុស្សអាក្រក់នឹងដោយសារតែទ្រង់មិនបានដឹងថាពួកគេធ្វើអីនោះទេតែព្រះអង្គបានបណ្ដោយពួកគេដើម្បីគោទុកដល់ថ្ងៃជំនុំជម្រះ 그러나 하나님께서 사랑하시는 자녀들은 징계를 통해서 바로 잡아주십니다. ក៏ប៉ុន្តែសម្រាប់កូនសុនធាដែលព្រះជាម្ចាស់ស្រឡាញ់ព្រះអង្គនឹងពេលដែលពួកគេធ្វើកោះខុសព្រះអង្គនឹងបន្ទោសពួកគេស្ដីប្រដៅពួកគេភ្លាម 우리가 어려운 일을 당할 때 하나님이 나를 혼내시는 것은 미워해서 하는 것이 아니라 사랑해서 바르게 돌아오라고 혼내시는 거죠. អញ្ចឹងមានន័យថានៅពេលដែលយើងធ្វើខុសឬមួយក៏យើងជួបការលំបាកអីព្រះជាម្ចាស់ស្ដីប្រដៅយើងនឹងអញ្ចឹងមិនមែនមានន័យថាព្រះអង្គមិនស្រឡាញ់យើងទេព្រះអង្គស្អប់យើងទេតែដោយសារតែព្រះអង្គស្រឡាញ់យើងមិនព្រះអង្គធ្វើបែបនេះ 첫 번째가 하나님의 진노라면 두 번째는 정욕으로 인한 타락입니다. ហើយចំណុចទី1ដែលយើងរៀនមិញហ្នឹងគឺសេចក្តីក្រោធរបស់ព្រះជាម្ចាស់ទី2គឺការធ្លាក់ចុះដោយសារចិត្តប្រាថ្នាចង់បាន 하나님께서 인간들이 정욕으로 살아갈 때 그냥 가만히 내버려 두니까 어떻게 되나요? អញ្ចឹងសួរថានៅពេលដែលព្រះជាម្ចាស់បណ្ដោយឲ្យមនុស្សរស់នៅតាមទង្វើរបស់តាមតែទំនើងចិត្តរបស់ខ្លួនឯងមានថាតាមតែចិត្តប្រាថ្នាចង់បានរបស់ខ្លួនឯងតើពួកគេនឹងខ្លាចទៅជាយ៉ាងណា 네, 그림을 보면서 설명을 드리면요. យើងនឹងបញ្យល់ដោយមើលរូបភាព 하나님의 진노는 내버려 둠이라고 말씀을 드렸습니다. ដូចយើងបានបញ្យល់អញ្ចឹងថាសេចក្តីក្រោធរបស់ព្រះជាម្ចាស់មានន័យថាគឺព្រះអង្គបណ្ដោយមនុស្សឲ្យធ្វើតាមចិត្តរបស់ខ្លួនឯងឬប្រកល់គេទៅក្នុងសេចក្តីអាក្រក់ 예, 10계명, 5계명부터 10계명은 이웃사랑에 대해서 말씀을 하는데요. នៅក្នុងបញ្ញត្តិទាំង10ពីបញ្ញត្តិទី5ដល់បញ្ញត្តិទី10គឺនិយាយអំពីការស្រឡាញ់អ្នកជិតខាង 하나님을 사랑하지 않고 불경건하니까 결국은 불의를 우리가 행하게 됩니다. ចឹងនៅពេលដែលយើងអត់ស្រឡាញ់ព្រះជាម្ចាស់យើងមិនចង់យើងមានចិត្តទំមើលល្មើសមិនចង់បម្រើព្រះអង្គពេលហ្នឹងនឹងមានសេចក្តីទុច្ចរិតនៅក្នុងយើង 정욕대로 행하도록 내버려 두니까 결국은 성적인 타락을 하게 됩니다. ចឹងនៅពេលដែលបែបនោះព្រះជាម្ចាស់គឺប្រកល់យើងទៅក្នុងសេចក្តីស្មោកគ្រោកហើយលទ្ធផលដែលព្រះអង្គប្រកល់យើងទៅក្នុងសេចក្តីស្មោកគ្រោកគឺធ្វើឲ្យយើងធ្លាក់ចូលខាងផ្លូវភេទ 상실한 마음대로 내버려 두니까 사회적으로 또 타락을 하게 됩니다. ហើយនៅពេលដែលព្រះអង្គប្រកល់យើងទៅក្នុងចិត្តដែលចោលមកទៀតវិញពេលនោះយើងក៏ធ្លាក់ចូលខាងសង្គមវិញ 즉 하나님을 인정하지 않고 거부하는 불경건으로 시작해서 불의 이렇게 악을 행하게 되는 거죠. អញ្ចឹងមានន័យថានៅពេលដែលយើងមានចិត្តទំមើលល្មើសមិនព្រមបម្រើព្រះជាម្ចាស់ពេលនោះនឹងធ្វើឲ្យយើងខ្លាចជាមនុស្សដែលប្រព្រឹត្តសេចក្តីទុច្ចរិត 그래서 인간의 모든 죄들은 하나님을 섬기지 않는 불경건으로부터 나오는 것입니다. អញ្ចឹងរាល់អំពើបាបទាំងអស់របស់មនុស្សយើងនឹងគឺចាប់ផ្ដើមចេញមកពីសេចក្តីទំមើលល្មើសគឺជាសេចក្តីមួយដែលមិនចោលព្រះជាម្ចាស់ 천국이란 우리가 꼭 죽어서 가는 하나님의 나라만 이야기하는 것이 아닙니다. សម្រាប់ឋានសួគ៌មិនមែនជាកន្លែងមួយដែលយើងអាចទៅបានទោះតែយើងស្លាប់ហើយនោះទេ 우리가 이 세상에 살아가는 동안에도 하나님의 통치를 받으면서 우리가 죄로부터 그 압제로부터 벗어나는 것이 우리가 천국의 삶을 사는 것이고요.
nhưng tụi bây giờ dương luôn đâu lục cây ni cả đau có bật tay bảo sân dương luôn đâu không ca cực pro bảo bẹt chỉ mình chả hay dương luôn phốt bị ca kịp sân có được bảo bớt bám nu hơi cứ chỉ ca đại dương luôn đâu thang su. 지옥도 우리가 꼭 죽어서 가는 곳, 즉 하나님으로부터 심판을 받아서 불유황 속에서 고통받는 것만을 말하는 것이 아닙니다. ហើយសម្រាប់ឋាននរកក៏ដូចគ្នាដែរមិនមែនជាកន្លែងដែលយើងស្លាប់ក៏យើងអាចទៅបានឬមួយក៏កន្លែងដែលយើងទទួលសេចក្តីការវិនិច្ឆ័យពីព្រះជាម្ចាស់ហើយបន្ទាប់មកយើងត្រូវធាក់ចូលក្នុងភ្នក់ភ្លើងហ្នឹងទៅហៅថាស្ថាននរកនោះទេ 우리가 이 땅에서 살아가면서 종욕 때문에 욕심 때문에 그런 결과로 인해서 고통받는 지옥이라고 할 수가 있습니다. អញ្ចឹងទោះបីជាយើងរស់នៅលើលោកីយ៍នេះហើយយើងរស់នៅតាមតែទំនើតាមតែចិត្តរបស់ខ្លួនឯងហើយធ្លាក់ចូលទៅក្នុងអំពើបាបរងការឈឺចាប់នោះឯងគឺក៏ជាឋាននរកដែរ 정욕으로 인한 첫 번째 타락의 특징이 바로 성적인 욕망이라고 성적인 죄라고 말씀을 드렸습니다. ព្រះគម្ពីរបានកត់ត្រាថានៅពេលដែលមនុស្សធ្លាក់ចូលទៅក្នុងការរស់នៅតាមតែចិត្តរបស់ខ្លួនឯងចំណុចពិសេសរបស់ពួកគេនឹងធ្វើឲ្យពួកគេមានអំពើបាបខាង 인간의 정욕이 가장 잘 나타나는 것이 바로 성적인 욕망입니다. អញ្ចឹងសេចក្តីលោភលន់សេចក្តីធ្វើតាមទំនឹងចិត្តរបស់មនុស្សនឹងឯងវានឹងបង្ហាញចេញមកយ៉ាងច្បាស់តាមរយៈបញ្ហាផ្លូវភេទ 그런데 성적인 욕망의 가장 높은 것은 바로 동성애입니다. អញ្ចឹងបញ្ហាការស្រាប់ស្រាខាងផ្លូវភេទនឹងចំណុចកំពូលនៃការស្រាប់ស្រាខាងផ្លូវភេទនឹងគឺការស្រឡាញ់ភេទដូចគ្នា 로마서 1장 26절 27절 읽겠습니다. យើងនឹងអានខទី26 27រ៉ូមត្បិតទាំងពួកស្រីរបស់គេក៏បានផ្លាស់ប្រែទាំងទំនៀមទម្លាប់ពីបវេណីចេញឲ្យខុសពីធម្មតាហើយពួកប្រុសក៏បែបដូចនោះដែរគេបានលះចោលទំនៀមទម្លាប់របស់ស្ត្រីពីបវេណីចេញហើយបង្កើតឲ្យមានសេចក្តីសម្រាប់ររៀលដល់គ្នាទៅវិញទៅមកគឺប្រុសប្រព្រឹត្តនឹងប្រុសជាការដ៏អាក្រក់ជួជាតិនោះគេក៏ទទួលរង្វាន់ចំពោះខ្លួនគេដែលសំណុំនឹងសេចក្តីកំហុសរបស់ខ្លួន 이 말씀은 분명하게 동성애를 가리킵니다. គឺព្រះបន្ទូលនេះកំពុងតែនិយាយយ៉ាងច្បាស់អំពីការស្រឡាញ់ភេទដូចគ្នា 역사적으로 보면 경제적으로 문화적으로 이렇게 발달했을 때 그 시대에 동성애도 굉장히 크게 달했습니다. បើយើងមើលនៅក្នុងប្រវត្តិសាស្ត្រនៅពេលដែលនៅក្នុងសម័យកាលដែលមានការរីកចម្រើនខ្លាំងផ្នែកសេដ្ឋកិច្ចនិងផ្នែកវប្បធម៌ការស្រឡាញ់ភេទដូចគ្នាក៏រីកចម្រើនដល់កម្ពុជាដែរ 가장 번성했던 로마 시대 황제 15명 중에 14명이 동성애자였다고 합니다. ជាជាក់ស្ដែងនៅក្នុងសម័យកាលនៅប្រទេសរ៉ូមមានការរីកចម្រើននៅពេលនោះស្ដេចនៃប្រទេសរ៉ូម15នាក់មាន14នាក់គឺជាមនុស្សដែលស្រឡាញ់ភេទដូចគ្នា 로마 시민들 가운데서도 동성애자가 많았고 철학자들도 마찬가지였습니다. ចឹងប្រជាជនរ៉ូមក៏មានអ្នកស្រឡាញ់ភេទដូចគ្នាច្រើនសូម្បីតែទស្សនវិទូនៅសម័យនោះក៏ដូចគ្នាដែរ 그런데 지금 이 시대도 마찬가지입니다. តែឥឡូវនេះសម្រាប់បច្ចុប្បន្ននេះក៏ដូចគ្នាដែរមានអ្នកស្រឡាញ់ភេទដូចគ្នាច្រើន 지금 세계 여러 나라에서 동성애와 또 동성 결혼을 합법화하고 있습니다. បច្ចុប្បន្ននេះនៅលើពិភពលោកមានប្រទេសជាច្រើនកំពុងតែដាក់ការស្រឡាញ់គ្នារួមភេទស្រឡាញ់ភេទដូចគ្នាការរៀបការដោយភេទដូចគ្នាឲ្យទៅជាការអស្របច្បាប់ 인간을 정욕대로 내버려 두면 동성애를 추구하는 등 더 자극적인 것을 요구하게 됩니다. នៅពេលដែលព្រះជាម្ចាស់បណ្ដោយមនុស្សឲ្យរស់នៅតាមទង្វើចិត្តរបស់ពួកគេអញ្ចឹងពួកគេនឹងស្វែងរកអ្វីដែលរឹតតែរំញោចដូចជាគឺការស្វែងរកការរួមភេទដូចឯង 인간을 정욕대로 내버려 두면 처음에는 동성애로 가지만 더 자극적인 것, 더 그것을 얻기 위해서 온갖 죄들을 짓게 됩니다. បើសិនជាមនុស្សនៅតែបណ្ដោយរស់នៅក្នុងតាមតែទង្វើចិត្តរបស់ខ្លួនឯងដំបូងពួកគេចាប់ផ្ដើមដោយការបំពេញតម្រូវការខាងផ្លូវភេទក៏ប៉ុន្តែយូរទៅគេនឹងរត់តែស្វែងរករបស់ដែលធ្ងន់ធ្ងរជាងនោះ 성경은 다음과 같은 죄를 열거합니다.
ដូចជានៅក្នុងគម្ពីរបាននិយាយបានកត់ត្រាអំពីអំពើបាបជាច្រើនដូចខាងក្រោមជាមនុស្សមានពេញដោយសេចក្តីទុច្ចរិតគ្រប់យ៉ាងគឺសេចក្តីកំផិតសេចក្តីកំណាចសេចក្តីលោភនិងសេចក្តីព្យាបាទក៏មានសេចក្តីឈ្នានីសនឹងការកាប់សម្លាប់ឆ្លោះប្រកែកកិច្ចកលគំនិតខិលខូចដល់ពោពេញផង 아까 그림에서 봤지만 인간의 정욕은 성적인 욕망으로 죄로 시작해서 사회적이고 도덕적인 다른 사람에게 해를 끼치는 죄로 이어지게 됩니다. ដូចយើងបានមើលនៅក្នុងរូបភាពអំបញ្ញមិញអញ្ចឹងបញ្ជាក់ថាមនុស្សយើងនៅពេលយើងរស់នៅតាមទង្វើចិត្តរបស់ខ្លួនឯងដំបូងអំពើបាបខាងផ្លូវភេទនឹងកើតឡើងហើយបន្ទាប់មកវានឹងអំពើបាបនោះនឹងធ្វើឲ្យយើងធ្វើឲ្យប៉ះពាល់អ្នកដទៃប៉ះពាល់ដល់សង្គមប៉ះពាល់ដល់សិលធម៌ 인간의 이러한 죄들의 모습을 살펴보면 인간이 동물보다 더 못났다라는 것을 우리가 발견할 수가 있습니다. បើសិនជាយើងស្វែងរករូបភាពសភាពដែលមនុស្សប្រព្រឹត្តអំពើបាបបែបនេះយើងមើលទៅយើងនឹងដឹងថាមនុស្សគឺអាក្រក់ជាងសត្វទៅទៀត 로마서 31장 30절 31절이요. យើងមើលខទី30 31ហើយអត់ស្ដាប់បង្គាប់តាមឪពុកម្ដាយអត់យោបល់មានចិត្តមិនទៀងមិនចេះស្រឡាញ់តាមធម្មតាក៏អត់មានសេចក្តីមេត្តាករុណាសោះ 첫 번째 부모 거역은 10계명 중에 5번째 계명에 해당되는데요. យើងមើលទី1មកគឺព្រះគម្ពីរកត់ត្រាថាពួកគេមិនស្ដាប់បង្គាប់ឪពុកម្ដាយអញ្ចឹងការមិនស្ដាប់បង្គាប់ឪពុកម្ដាយនៅក្នុងនៅក្នុងបញ្ញត្តិទាំង10គឺស្ថិតក្នុងបញ្ញត្តិទី 5 하나님께서는 인간에 대한 첫 번째 계명으로 5계명으로 부모에게 공경하라, 부모에게 순종하라라고 분명하게 가르치고 있습니다. គឺព្រះជាម្ចាស់បានបង្រៀនមនុស្សយ៉ាងច្បាស់ថានៅក្នុងបញ្ញត្តិទាំង10ថាឲ្យគោរពស្ដាប់បង្គាប់ឪពុកម្ដាយ 그런데 하나님을 거역하고 죄를 짓는 사람들은 부모님 말씀을 거역하고 또 어른을 공경하지 않습니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលក៏មិនស្ដាប់បង្គាប់ព្រះជាម្ចាស់ពួកគេក៏មិនស្ដាប់បង្គាប់ឪពុកម្ដាយរបស់ខ្លួនដែរហើយក៏មិនគោរពចាស់ទុំដែរ 두 번째 우매인데 이것은 은혜를 입었음에도 불구하고 그 은혜를 갚지 않고 오히려 원수로 갚는 것을 뜻합니다. ហើយអំពើបាបមួយទៀតគឺការដែលកាត់អត់យោបល់គឺមានន័យថាទោះបីជាគេទទួលបានប្រកុនមកទទួលបានគុណហើយក៏ពួកគេមិនព្យាយាមចង់តបគុណនឹងវិញដែរបែរទៅជាប្រព្រឹត្តសេចក្តីដូចជាសត្រូវទៅវិញ 세 번째는 배약인데 자기 이익에 따라서 이리 갔다 저리 갔다 그렇게 자주 배신하는 것을 의미합니다. ទី3គឺចិត្តមិនទៀងហ្នឹងគឺមានន័យថាអ្នកដែលតែងតែក្បត់អ្នកដទៃពួកគេបែរត្រឡប់ទៅអញ្ចេះទៅអញ្ចោះគឺធ្វើយ៉ាងណាដើម្បីឲ្យតាមតែផលប្រយោជន៍របស់ខ្លួនឯង 네 번째는 무정한 자인데 이것은 동물들도 자기 새끼를 사랑하고 돌보는데 인간이 자기 자식을 학대하고 심지어 살인까지 한다는 것입니다. ទី4គឺការមិនស្រឡាញ់តាមធម្មតាគឺយើងមើលសូម្បីតែសត្វក៏វាស្រឡាញ់កូនរបស់វាដែរក៏ប៉ុន្តែសម្រាប់មនុស្សវិញអ្នកខ្លះគាត់មិនត្រឹមតែមិនស្រឡាញ់កូនរបស់គាត់ទេថែមទាំងប្រៅអំពើហិង្សាឬរហូតដល់ថ្នាក់សម្លាប់ក៏មាន 다섯 번째는 무자비한 자인데 사장님이 직원들에게 월급을 주지 않고 때리고 욕하고 다쳤는데도 치료해주지 않는 것을 의미합니다. ទី5គឺអត់មានសេចក្តីមេត្តាករុណាត្រង់ចំណុចនេះគឺថាឧទាហរណ៍ដូចជាថៅកែដែលគាត់មិនបើកប្រាក់ខែឲ្យបុគ្គលិករបស់គាត់ឬមួយក៏គាត់ធ្វើអ្វីតាមទំនឹងចិត្តលើបុគ្គលិករបស់គាត់ឬមួយក៏ពេលដែលបុគ្គលិកគាត់ឈឺឬមួយក៏មានរបួសក៏ពួកគាត់មិនព្យាបាលឲ្យដែរ 나쁜 짓을 할 때 악한 자들도 그것이 죄인 줄은 알지만 그들의 아비인 마귀처럼 닮아가는 것입니다. អញ្ចឹងទោះបីនៅពេលដែលមនុស្សគេធ្វើអាក្រក់ពួកគាត់នឹងពួកគេក៏ដឹងថាវាជាអំពើអាក្រក់ដែរក៏ប៉ុន្តែពួកគេមិនព្យាយាមចង់ផ្លាស់ប្ដូរទេគឺពួកគេប្រែទៅជាដូចឪពុករបស់ពួកគេដែលជាអារក្សតាំងនឹងពីមួយថ្ងៃទៅមួយថ្ងៃ 인간이 하나님을 멀리하고 거부하고 자기 정욕대로 살면 짐승보다 못하고 악하고 추악한 존재가 되는 것입니다. អញ្ចឹងមានន័យថានៅពេលដែលមនុស្សបោះបង់ចោលព្រះជាម្ចាស់ហើយរស់ទៅតាមតែចិត្តប្រាថ្នាចង់បានរបស់ខ្លួនឯងអញ្ចឹងពួកគេនឹងអាក្រក់ជាងសត្វគឺអាក្រក់មែនតើ
자, 오늘 강의의 결론입니다. អញ្ចឹងនេះគឺជាសេចក្តីសរុបចុងក្រោយនៃមេរៀនរបស់យើងថ្ងៃនេះ 사랑하는 여러분, 우리 인생의 불행은 죄에 있음을 우리가 기억해야 합니다. បងប្អូនជាទីស្រឡាញ់សូមយើងចងចាំថាប្រភពអ្វីដែលធ្វើឲ្យយើងមានមិនមានសុភមង្គលគឺអំពើបាប 지금 세계 많은 사람들이 코로나 바이러스 때문에 무서워하는데요. បច្ចុប្បន្នមនុស្សទូទាំងពិភពលោកកំពុងភ័យខ្លាចចំពោះមេរោគ COVID 그런데 코로나 바이러스보다 더 무서운 것은 바로 죄의 바이러스입니다. ក៏ប៉ុន្តែអ្វីដែលគួរឲ្យខ្លាចជាង COVID គឺមេរោគអំពើបាប 그런데 죄의 바이러스는 인간이 태어날 때부터 가지고 태어납니다. អំពើមេរោគនៃអំពើបាបគឺមាននៅក្នុងមនុស្សយើងតាំងពីមនុស្សយើងកើតមកម្ល៉េះ 우리가 하나님을 믿고 또 예수님을 믿을 때 이 죄의 바이러스가 없어지는데 그렇지 않으면 이 죄의 바이러스가 우리 몸에 계속해서 많아집니다. អញ្ចឹងដូចថាយើងជឿព្រះជាម្ចាស់យើងទទួលព្រះយេស៊ូវទៅបំពើមេរោគនោះវាបាត់ទៅបើមិនអញ្ចឹងទេវានឹងកើនឡើងច្រើនទៅ 여러분 우리 몸 안에 암세포가 있으면 우리가 병원에 가서 진료를 받고 치료를 받아야 되잖아요. អញ្ចឹងឧទាហរណ៍ថានៅក្នុងខ្លួនយើងវាមានមេរោគមហារីកយើងត្រូវតែទៅមន្ទីរពេទ្យដើម្បីព្យាបាលនិងដកវាចេញ 그렇다면 우리 안에 죄의 바이러스가 있는데 가만히 있으면 되겠습니까? អញ្ចឹងឧទាហរណ៍ថាក្នុងខ្លួនយើងមានមេរោគមហារីកទេតែយើងនៅស្ងៀមយើងអត់ធ្វើអីសោះតើបានទេ 네, 죄의 바이러스를 치료해야 되죠. គឺយើងត្រូវតែព្យាបាលវាមែនអត់ 네, 우리가 어려움을 겪는 이유가 무엇입니까? អញ្ចឹងសួរថាមូលហេតុអ្វីបានជាធ្វើឲ្យយើងជួបការលំបាក 네, 모든 원인은 바로 죄에 있습니다. គ្រប់មូលហេតុផលទាំងអស់គឺមកពីអំពើបាប 여러분 우리가 돈이 없어서 또 환경이 힘들어서 우리가 불행한 것이 아닙니다. អញ្ចឹងមិនមែនយើងមិនមានសុភមង្គលយើងអពមង្គលមិនមែនដោយសារតែយើងនឹងអត់មានលុយឬមួយក៏ស្ថានភាពមិនល្អនោះទេ 가난할 때는 서로 부부가 사랑하고 도와주고 그랬는데 승진하니까 더 잘 사니까 부부 관계가 깨지는 경우가 많이 있습니다. ដូចយើងដឹងហើយមានគ្រួសារខ្លះដែលតនៅពេលដែលពួកគាត់ក្រពួកគាត់ស្រឡាញ់គ្នាទៅវិញទៅមកគាត់មានតំណែងល្អក៏ប៉ុន្តែនៅពេលដែលពួកគាត់ឡើងឋានៈទៅជាអ្នកមានទៅជាធ្វើឲ្យពួកគាត់មានតំណែងរបស់ពួកគាត់បែកបាក់គ្នាទៅវិញ 또는 복권을 샀는데 큰 돈을 당첨됐을 때 그때 그 부부 관계가 깨지는 경우도 많이 있습니다. ហើយក៏ដូចជានៅពេលដែលក្រហើយក៏ពេលដែលគាត់ត្រូវឆ្នោតដល់ពេលហើយគាត់បានខ្លាចជាអ្នកមានភ្លាមក៏មានករណីច្រើនដែរដែលធ្វើឲ្យគ្រួសាររបស់គាត់បាក់បែក 예, 죄의 본질은 불경건에 있다는 사실을 우리가 기억해야 합니다. អញ្ចឹងហើយយើងត្រូវតែចងចាំថាធាតុដើមធម្មជាតិរបស់អំពើបាបគឺការចេញពីចិត្តទំមើលល្មើសគឺចិត្តដែលមិនចង់បម្រើព្រះជាម្ចាស់ 우리가 하나님을 인정하지 않고 거부하고 우리가 죄악 가운데 사니까 우리가 사회적인 죄, 또 도덕적인 죄, 그런 많은 죄들을 우리가 성적인 죄들을 우리가 짓는 것입니다. អញ្ចឹងនៅពេលដែលយើងបដិសេធព្រះជាម្ចាស់យើងមិនចង់បម្រើព្រះជាម្ចាស់នឹងនៅពេលហ្នឹងអំពើបាបខាងផ្លូវភេទអំពើបាបខាងសិលធម៌អំពើបាបសេចក្តីទុច្ចរិតនៅក្នុងសង្គមទាំងអស់ហ្នឹងវាកើតឡើងមក 우리가 죄의 바이러스를 치료하려면 하나님께로 돌아가야 합니다. ចឹងដើម្បីព្យាបាលមេរោគអំពើបាបនៅក្នុងខ្លួនយើងត្រូវតែទៅរកព្រះជាម្ចាស់ 우리가 인간을 창조하신 하나님으로부터 멀어지기 때문에 우리의 죄의 증상들이 나타나는 것이잖아요. គឺនៅពីយើងនឹងចាក់ឆ្ងាយពីព្រះជាម្ចាស់ដែលជាព្រះបង្កើតមនុស្សលោកមកអញ្ចឹងបានជារូបសញ្ញានៃអំពើបាបទាំងអស់នោះវាកើតឡើងមក 우리가 계속 그 죄악의 길로 가면 하나님의 진노, 하나님의 심판을 받게 됩니다. តែយើងនៅតែដើរតាមផ្លូវនៃអំពើបាបនឹងទៅមុខទៀតចុងក្រោយយើងនឹងទទួលបានសេចក្តីក្រោធពីព្រះជាម្ចាស់ទទួលបានការជំនុំជម្រះពីព្រះអង្គ 그러므로 우리가 하나님께로 돌아가야 되는데 유일한 길은 바로 예수 그리스도입니다. អញ្ចឹងហើយយើងត្រូវតែទៅរកព្រះជាម្ចាស់ហើយផ្លូវតែមួយគត់ដែលអាចឲ្យយើងទៅរកព្រះជាម្ចាស់បានគឺព្រះយេស៊ូវគ្រីស្ទ
우리가 왜 예수님을 잘 믿어야 행복합니까? ខ្ញុំសួរថាហេតុអ្វីបានជាយើងជឿព្រះយេស៊ូវទើបយើងអាចមានសុភមង្គល 오직 예수님 안에만 죄를 이길 수 있는 능력이 있기 때문입니다. ព្រោះថាមានតែនៅក្នុងយេស៊ូវទេទើបមានកម្លាំងអាចឲ្យយើងយកឈ្នះអំពើបាបបាន 교회 다닌다고 해서 죄를 이길 수 있는 것이 아닙니다. មិនមែនយើងទៅគាត់ទៅព្រះវិហារអាចធ្វើឲ្យយើងឈ្នះអំពើបាបបានទេ 우리가 정말 예수님을 잘 알고 예수님을 잘 믿고 그 복음의 능력을 알아야 합니다. អញ្ចឹងយើងត្រូវតែជឿព្រះយេស៊ូវឲ្យច្បាស់ត្រូវតែដឹងពីព្រះអង្គត្រូវតែពឹងពាក់លើអំណាចនៃដំណឹងល្អដែលយើងបានលើ 그런데 우리가 죄의 결과가 얼마나 무서운지를 우리가 깨달아야만 하나님의 진노를 무서워야만 우리가 복음의 능력을 의지하게 됩니다. ក៏ប៉ុន្តែលុះត្រាតែយើងដឹងថាអំពើបាបលទ្ធផលនៃអំពើបាបគួរឲ្យខ្លាចប៉ុណ្ណាសេចក្តីក្រោធរបស់ព្រះជាម្ចាស់គួរឲ្យខ្លាចប៉ុណ្ណាទើបធ្វើឲ្យយើងចូលទៅពឹងពាក់អំណាចនៃដំណឹងល្អ 여러분이 매일매일 복음의 능력을 의지하면서 승리의 삶을 사시기를 예수님의 이름으로 축복합니다. ខ្ញុំសូមជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមឲ្យទាំងអស់គ្នាបានរស់នៅបានជោគជ័យពីមួយថ្ងៃទៅមួយថ្ងៃដោយពឹងពាក់លើអំណាចនៃដំណឹងល្អ 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님, 세상에 많은 사람들이 죄를 짓는데도 잘 사는 것처럼 보이고 하나님께서는 그들을 혼내지 않으시는 것처럼 보입니다. ព្រះជាម្ចាស់នៅលើលោកនេះមានមនុស្សអាក្រក់ច្រើនដែលពួកគេប្រព្រឹត្តអំពើបាបប៉ុន្តែពួកគេមើលទៅហាក់ដូចជាប្រសើរណាស់ហើយមើលទៅហាក់ដូចជាព្រះជាម្ចាស់មិនបានដាក់ទោសពួកគេឡើយ 심지어 많은 사람들이 악인들의 형통함을 보고 부러워하기도 합니다. ហើយរហូតដល់ថ្នាក់មានអ្នកខ្លះគាត់ឃើញភាពប្រសើររបស់មនុស្សអាក្រក់គាត់មានចិត្តច្រណែន 지금은 악인들이 잘 나가고 성공하는 것처럼 보여도 그러나 결국에는 망할 것이고 하나님의 심판을 받게 될 것입니다. ប៉ុន្តែនៅពេលនេះមនុស្សអាក្រក់មើលទៅហាក់ដូចជាប្រសើរហាក់ដូចជាមិនមានបញ្ហាអ្វីក៏ប៉ុន្តែនៅថ្ងៃចុងក្រោយព្រះជាម្ចាស់នឹងដាក់ទោសពួកគេ 하나님은 사랑의 하나님이시지만 악을 심판하시는 공의의 하나님이시기 때문입니다. ព្រោះថាទ្រង់មិនត្រឹមតែជាព្រះនៃសេចក្តីស្រឡាញ់ប៉ុណ្ណោះទេតែទ្រង់ក៏ជាព្រះដែលយុត្តិធម៌ចំពោះអំពើបាបដែរ 하나님 우리의 진정한 행복은 이 세상의 것들에 있지 않고 예수 그리스도를 믿는 믿음 안에 있음을 고백합니다. ពេលថាពួកព្រះជាម្ចាស់ពួកយើងសំសារភាពថាសុភមង្គលរបស់ពួកយើងមិនមែនបានមកពីអ្វីនៅលើលោកីយទេតែបានមកពីសេចក្តីជំនឿចំពោះព្រះយេស៊ូវគ្រីស្ទវិញ 하나님 오직 믿음으로 시작해서 믿음으로 끝나는 우리의 믿음이 되게 하여 주옵소서. សូមជួយឲ្យពួកយើងបានមានក្តីជំនឿតាំងពីដើមរហូតដល់ចប់ 계속해서 로마서 말씀을 잘 배우고 하나님을 더 잘 믿게 하여 주옵소서. សូមឲ្យពួកយើងនៅតែបន្តខំរៀនព្រះគម្ពីររ៉ូមហើយឲ្យពួកយើងរត់តែជឿព្រះអង្គបន្ថែមទៀត 감사드리며 예수님의 이름으로 기도합니다. សូមឲ្យព្រះអង្គគង់ថ្វាយអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.